រុមហ៊ុនជប៉ុនបញ្ឈប់ការធានារ៉ាប់រងដល់នាវាក្នុងដែនទឹករុស្ស៊ីកាលពីថ្ងៃទី25ខែធ្នូកន្លងទៅនេះសារព័ត៌មាននិកាយរបស់ជប៉ុនបានចុះផ្សាយដោយដកស្រង់ប្រភពដែលសុំមិនបញ្ចេញឈ្មោះថាក្រុមហ៊ុនជប៉ុនចំនួន3នឹងឈប់ផ្តល់សេវាធានារ៉ាប់រងសម្រាប់ការខូចខាតសង្គ្រាមជប៉ុននាវាដែលស្ថិតនៅក្នុងដែនទឹករុស្ស៊ីដែលវិធានការនេះចូលជាធរមាននៅថ្ងៃទី1ខែមករាឆ្នាំ2023សូមបញ្ជាក់ថាក្រុមហ៊ុនធានារ៉ាប់រង Tokyo Marine ហើយនិងក្រុមហ៊ុន Nichido Fire Insurance Sambo Japan Insurance និង Mitsui Sumitomo Insurance ត្រូវបានគេរាយការណ៍ថាបានចាប់ផ្ដើមជួបដំណឹងដល់ម្ចាស់កប៉ាល់អំពីផែនការបញ្ឈប់ការផ្ដល់ការធានារ៉ាប់រងនៅការខូចខាតដោយសារសង្គ្រាមគ្រប់ទីកន្លែងនៅក្នុងដែនទឹករុស្ស៊ីរួមទាំង Fire របស់ប្រទេសដែលមានចម្ងាយរាប់ពាន់គីឡូម៉ែត្រពីតំបន់ជម្លោះផងដែរ